Sốm chun rương Pra vót nẹ tá mơn cung Nẹ tá đài nơi lưu phân nụm thống Nơi khôm trọc bèng ráng sọc chúc khách công bốt Chmu thá nẹ tá mơn cung Miền rướng đâm nào thả Lục tá mơn cung ní Miền ất tư bốt khlang khlá Miền ôm nách ọ chá chiên kế tàng ọ Bồ rốt tàng bỏ sầy khôn ông sọc chúc tàng múl Tàng tái cổ rụp gọt khlách ôm nách lục tá mơn cung Krup krup khní Nẹ sọc tờ rộc xí bây phân nụm đón mật đón Prayat trên đạch คลายไกรนิยายเลี้ยงหุ๊ข้อหมอดปุ่มเฮียนนิยายจำไอจำอาไซต์เลี้ยงตีมิ้นเรื่องราวจีจรานตามลื้อจ้าจ้าดำน้าต่อต่อคณิมกถาการจำนวนเชียงมือรอยชนามพลายมกหายปูรอดขนมสรกฉุกนี้ปุ่มเศร้าเฮียนเตอร์รกซีเนอไอปริพนุมนุตีได้ลูกตากงนี้กำปงมิ้นอัติปุลอจันนะ អ្នកស្រុកដាំបាយពុំហ៊ានយកវែកកងលឹះមាត់ឆ្នាំងនោះទេហើយក៏ពុំហ៊ានលូកបាយបរិភោគក្នុងឆ្នាំងទេនិងពុំហ៊ានដេកកងអន្តៈខ្លាទេហើយក៏ពុំហ៊ានថាអញគ្មានខ្លាចអីក្នុងប្រៃភ្នំនេះទេនិងពុំហ៊ានន័យចំអែចំអន់សាច់លេងដូចជានៅក្នុងផ្ទះនោះផងទេដែលខ្លាចខុសមាត់បើមានឈ្មោះណាខុសមាត់ ឬខុសដោយប្រកាសណាមួយពេលដើរទៅនឹងឃើញពស់វែករនាមធំធំឬយប់ឡើងនឹងឃើញខ្លាធំធំមកយំក៏ក្រឹកក៏ក្រាស់ដេកពុំបានបើចាស់ចាស់គេដឹងថាខុសមាត់គេនិយាយបន់ថាលោកតាមិនគង់អើយខ្ញុំខ្មាស់អៀនណាស់សូមហៅគូលោកតាទៅវិញទៅខ្ញុំរៀងចាលហើយថាតែប៉ុណ្ណេះ ក៏ស្រាប់តែបាត់ភ្លាមទៅវិញលឺតាដួងនិយាយថាមានមនុស្សបីនាក់ទៅរកស៊ីនៅឯព្រៃភ្នំមានម្នាក់ខុសមាត់ហើយដេកលើខ្ទមកណ្ដាលគេទៀតស្រាប់តែខ្លាមកខាំពួមយកអ្នកខុសមាត់ទៅបាត់ អ្នកដេកជាមួយគ្នាភ្ញាក់ឡើងឃើញតែដានជើងខ្លារកមនុស្សពុំឃើញក៏សឹងមានលឺចាស់ចាស់និយាយថាតាប៉ែននឹងតាទូចទៅរកស៊ីខាងលិចភ្នំធំចិត្តផ្ទះដែរហើយខ្លាវាដើរតាមពីភ្នំធំមកដេញខាំតាប៉ែនតាប៉ែនរត់ឡើងដើមឈើធំមួយដើមខ្លាវាឡើងតាមខាំតាប៉ែនយកទៅស៊ីអស់សាច់ពាក់កណ្ដាលស្រាប់ទៅ ឯតាទូចគ្មានខុសមាត់នោះត្រឡប់មកផ្ទះអត់មានខ្លាតាមទេតាទូចបានប្រាប់កូនតាប៉ែនទៅតាមរកឃើញស្នាមខ្លាខាំស៊ីដល់ស្លាប់មែនជាប់ពាក្យដល់សពថ្ងៃនេះថាដើមឈើធំនៅឯទួលខ្លាខាំប៉ែន មានរឿងដំណាលទី 2 មួយទៀតថាកាលពីចំនួន 700 ឆ្នាំមុនមានឈ្មោះតាឡុចគាត់ទៅកាប់ឈើហើយក៏បានដេកនៅឯព្រៃនៅជើងភ្នំគ្នាគាត់ទាំងអស់ 6 នាក់ឈ្មោះតាហុកតាទូចតាញ៉េបតាតបតាដួងដេកយប់នោះទៅលឺភ្លេងសៀមលេងរងំនៅក្បែរជើងភ្នំដែលមានប្រហោងតាឡុចថាថ្លង់ដេកពុំបាន ក៏ទៅញុកប្រហោងនោះញុកទៅនៅតែលឺរីឯចំណាយតាប្រាំអ្នកទៀតខត់ពុំស្ដាប់ទៅនោមច្រាស់ប្រហោងភ្នំនោះទៀតស្រាប់តែមកដល់ផ្ទះវិញចាប់ឈឺជាទម្ងន់ទៅជាថ្លង់ស្ដាប់អ្វីពុំលឺខ្លះខ្វាក់ភ្នែកទាំងពីរទៀតហើយដំបានសឹងរលួយទាល់តែស្លាប់ទៅ
ឯអ្នក5អ្នកទៀតនោះគ្មានគ្រោះថ្នាក់ទេទើបលឺតតមកថាលោកតាមើលគង់នេះខ្លាំងពូកែហើយកាចណាស់ក៏នាំគ្នាខ្លាចរហូតមកដល់សប្តាហ៍ថ្ងៃនេះឯភ្នំធំនោះមានប្រហោងឬរូងជ្រៅណាស់ពុំដឹងជាទៅដល់ណាទេកាលនោះកូនតាដួងគាត់ចង់ឃើញពស់វែករនាមតាដួងក៏នាំកូនទៅមើលមុខរូងនោះបន្តិចស្រាប់តែឮសូរវូវូកូនគាត់ក្រឡេកទៅឃើញពស់ភ័យញាក់រន្ធត់តាដួងក៏បន់ថាលោកតាមើលគង់អើយកូនចៅខ្មាស់អៀនណាស់សុំលែងឃើញចោះហើយពស់នោះក៏លូនចូលបាត់វិញទៅក្នុងចំនួននោះតែដល់ថ្ងៃសិលអ្នកស្រុកវត្តចោតែងតែឮភ្លេងសៀមនិងឃើញភ្លើងគោមភ្លឺដូចមង្សងនៅលើកំពូលភ្នំធំនោះជានិច្ចអំពីរឿងអ្នកតាកាលបើមានអ្នកស្រុកដៅអន្ទះអន្ទែងសន្លប់បាត់មាត់ឬនិយាយរវើរវាយពុំដឹងខុសត្រូវនោះគេច្រើនទៅបញ្ចូលរូបលោកតាញឹមនៅភូមិតាអិនឃុំត្រពាំងរៀងសូមឲ្យជួយមើលជំងឺហើយអង្វរក៏ថាធ្វើម្ដេចកូនចៅបានជាខុសឆ្គងម្ដងម្កាលសូមលោកតាកុំចាប់ទោសអូសដំណើរអីហើយក៏បន់ថ្វាយភ្លេងរៀបឆ្ពោក8ឬកាប់មន់ទាជ្រូកថ្វាយក៏មានរៀបចំនៅផ្ទះអ្នកជំងឺនោះលោកតាមើលគង់នេះគ្មានរូបដុំថ្មជាតំណាងទេគឺនៅលើភ្នំធំតែម្ដងមានតែរូបមនុស្សប្រុសឈ្មោះព្រំញឹមអាយុ75ឆ្នាំជាអ្នកសម្លឹងរបស់អ្នកតាសប្តាហ៍នេះមុនតាញឹមនេះមានឈ្មោះតាព្រំជាឪពុកតាញឹមធ្វើជារូបអ្នកតាលុះតាព្រំស្លាប់ទៅអ្នកតានោះមកចូលតាញឹមជាកូនតាព្រំគ្មានពិធីត្រូវធ្វើប្រចាំឆ្នាំចំពោះលោកតាមើលគង់នេះទេទាល់តែមានមនុស្សឈឺទើបគេទៅយករូបព្រំញឹមមកបញ្ជាន់មើលនិងលេងភ្លេងថ្វាយតាមរបៀបដូចខាងលើនេះឥឡូវព្រៃភ្នំធំនេះសាបរលាបអតិពលខ្លះៗទៅហើយអ្នកស្រុកជាច្រើនទៅរកស៊ីពុំឃើញមានគ្រោះថ្នាក់អ្វីទេតែអ្នកស្រុកនៅតែជឿខ្លាំងដោយសារខ្លាចតតគ្នាមកទល់នឹងសប្តាហ៍ថ្ងៃនេះឯអ្នករាជការធំៗពុំជឿទេទាល់តែអ្នកស្រុកភូមិធ្លាប់ទៅរកស៊ីឯព្រៃភ្នំធំនោះទើបជឿអតិពលលោកតាមិនគង់